ចុំសេរីទុំក្បាលមន់អញសុំមន់គេឲ្យអដល់គេឲ្យហោះមកក្បាលឈើច្រត់សុំឈើច្រត់គេឲ្យគេឲ្យហោះពីក្បាលឈើច្រត់មកកែវមនីសុំកែវមនីគេឲ្យឥឡូវសេរីហោះមកទុំក្បាលប្រពន្ធគេអាណាហ៊ានសុំញោមសុំប្រពន្ធគេមិនឲ្យគេវាយងាប់ដល់អញ្ចឹងបានព្រាមហ្នឹងញោមព្រាមហ្នឹងសារភាពព្រាមនឹងថាអញ្ចេះលោកសេដ្ឋីមន់ក្តីដែលលោកសេដ្ឋីឲ្យខ្ញុំឈើច្រត់ក្តីដែលលោកសេដ្ឋីឲ្យខ្ញុំកែវមនីក្តីដែលលោកសេដ្ឋីឲ្យខ្ញុំខ្ញុំសូមប្រគល់ជូនលោកសេដ្ឋីវិញទាំងអស់ហាអាម៉េចចឹងសេដ្ឋីឆ្ងល់ថាម៉េចចឹងបានសារភាពថាលោកសេដ្ឋីតាមពិតខ្ញុំមកនេះមកលួចសេរីលោកសេដ្ឋីទេប៉ុន្តែពេលនេះខ្ញុំដឹងហើយថាសិរីសួស្តីមានសម្រាប់តែបុគ្គលណាអ្នកមានបុណ្យទេ។